ស្ទីកជាជនជាទីមេត្រីសម្រាប់បដិកម្មនៃពេលនេះពពន់ទៅនឹងក្រុមហ៊ុន Disney នៅសៀងហៃនិងបើកដំណើរការកន្លែងកម្សាន្តតាក់ទងទៅនឹងខ្សែភពយន្ត YouTube នៅក្នុងទីក្រុងសៀងហៃដើម្បីជាផ្នែកមួយនៃការតទៀញភ្នៅទៅចោឲ្យចូលទស្សនាកັນតែច្រើន សិនហៃឌីស្នីរេស ોર્ટ ប្រកាសថាខ្លួននឹងបើកឡើងកំសាន្តតតោងនឹងប្រធានបទយូទុភីដើម្បីឲ្យសាធារណជនបានចូលទស្សនានិងទទួលបទពិសោធន៍ក្នុងប្រទេសចិនក្នុងគោលបំណងតាទីមភ្នៅទេសចរបន្ថែមក្រៅរោងផលប៉ះពាល់ដោយសារជំងឺ Covid-19 នេះបើតាមការចេញផ្សាយរបស់សាបដាមានអរយតានៅថ្ងៃទី20ខែធ្នូឆ្នាំ2023ភាពយន្តយូទុភីត្រូវបានកំណត់ថាចាក់ចិញ្ចင်းពីររោងកុនចិនក្នុងឆ្នាំ2016ទោះជាយ៉ាងណាវានៅ តែជាភាពយន្តគំនូរជីវចលដែលโรคប្រចាំណូលបានចរណបំផុតមិនធ្លាប់មាននៅក្នុងប្រទេសនេះជាគណឡែងកម្សាន្តដែលមានប្រធានបទយុទ្ធភីដំងរបស់ Disney ខណៈគํานានភញូទេស្ចោហាក់យឺតយ៉ាវបន្ទាប់ពីវិបត្តិ COVID-19 ប្រធាន Disney ក្នុងទីក្រុងសៀងហៃបានបើកដំណើរការគណឡែងកម្សាន្តមួយនេះដើម្បីឲ្យសាធារណជនទទួលបានបទពិសោធន៍ក្នុងការកម្សាន្តចិញ្ចៅផ្ទះឡើងវិញគួជម្រាបថាបតាមប្រចាំណូលត្រីមាសទី4របស់ខ្លួនកាលពីខែមុន នេះនៅศูนย์កសានសិង្ហៃនឹងฮ่องกงមានកំណើន31%ឯណោះដែលនេះបញ្ជាក់ថាមនុស្សចាប់ផ្ដើមដាវចិញ្ចៅផ្ទះឡើងវិញហើយ